នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ខ្ញុំបាទមានរិទ្ធសូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចា៎នាងខ្ញុំម៉ៃសុធានីក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃពុធ16ខែផ្គុនឆ្នាំវកអត្តស័កពុទ្ធសករាជ2516ត្រូវនៅថ្ងៃទី22ខែមីនាគ្រិស្តសករាជ2017កម្ពុជាជាប់សំណាក់លេខ129ស្ដីពីសុខភាពមង្គលពិភពលោកអន្តរជាតិប្រទេសជាសមាជិកអាស៊ានប្រជាប្រដ្ឋចាត់មន្ត្រីពន្ធនាគារខេត្តបន្ទាយមានជ័យថាធ្វើទរណកម្មអ្នកទោសបរិសុទ្ធមេឃុំមកពីគណៈបកសម្រងស៊ីចាត់ទុកការកាត់ប្រាក់ខែថាជាចេតនានយោបាយ ជាប្រតិខិតពោសាត់ចៅក្រុមហ៊ុនរបស់លោកអុកញ៉ាទ្រីភិបថាបន្តរំលោភយកដីប្រជាពលរដ្ឋរួមនឹងព័ត៌មានផ្សេងៗទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានពិស្ដា ចាប់ប្រទេសកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ155ផ្នែកសុភមង្គលក្នុងចំណោមប្រទេសចំនួន155នៅទូទាំងពិភពលោកហើយដែលអង្គការសហប្រជាជាតិបានសិក្សាពីតម្លៃចំណាត់ថ្នាក់នេះធ្វើឲ្យកម្ពុជាស្ថិតនៅពីក្រោយប្រទេសជាសមាជិកអាស៊ានជាច្រើនចាលោកសានសារីកាព័ត៌មាននេះ របាយការណ៍ស្ដីពីសុភមង្គលពិភពលោកបានចេញផ្សាយនៅថ្ងៃទី20មីនាដើម្បីអបអរទិវាសុភមង្គលអន្តរជាតិ កាលពីឆ្នាំកន្លងទៅប្រទេសកម្ពុជាទទួលបានចំណាត់ថ្នាក់ទី140ទោះបីជាយ៉ាងណាក៏ដោយនៅឆ្នាំ2017នេះប្រទេសកម្ពុជាដើរពីក្រោយឆ្ងាយបណ្ដាប្រទេសអាស៊ាននិងប្រទេសក្បែរខាងប្រទេសវៀតណាមទទួលបានចំណាត់ថ្នាក់លេខ91ថៃលេខ32មីយ៉ាន់ម៉ាលេខ116ហើយសិង្ហបុរីលេខ26ចំណែកប្រទេសចិនវិញស្ថិតនៅក្នុងចំណាត់ថ្នាក់ទី76ខណៈសហរដ្ឋអាមេរិកបានចំណាត់ថ្នាក់ទី14ប្រទេសន័រវេជាប្រទេសមានសុភមង្គលជាងគេបំផុ
ប្រាក់ចំណូលមិនមែនជាកត្តាតែមួយមុខគត់ដើម្បីកំណត់ភាពសប្បាយរីករាយរបស់មនុស្សនោះទេបើយោងតាមរបាយការណ៍នេះកម្រិតសប្បាយរីករាយរបស់ប្រជាពលរដ្ឋនៅតាមប្រទេសនីមួយៗពឹងផ្អែកលើកម្រិតប្រាក់ចំណូលប្រចាំឆ្នាំរបស់ពលរដ្ឋម្នាក់ៗ ចំនួនឆ្នាំជាមធ្យមដែលពលរដ្ឋអាចរស់នៅក្នុងមួយជីវិតការគ្រប់គ្រងផ្នែកសង្គមដូចជាទំនាក់ទំនងជាមួយគ្រួសារនិងមិត្តភ័ក្តិអភិបាលកិច្ចល្អដូចជាទំនុកចិត្តលើការប្រយុទ្ធប្រឆាំងអំពើពុករលួយក្នុងរដ្ឋាភិបាលនិងក្នុងការរកស៊ីសេរីភាពនៃការធ្វើសេចក្តីសម្រេចចិត្តក្នុងជីវិតនិងចិត្តសប្បុរសរបស់មនុស្សអ្នកធ្វើរបាយការណ៍បានជួបសម្ភាសជាមួយប្រជាពលរដ្ឋចំនួន3000នាក់ជុំវិញពិភពលោកហើយបានឲ្យពួកគេដាក់ពិន
chiêng buồn. Khlung chùm nông chùm nội tàng bà mùi đà kê bàn dốc một vị đầm lấy, Campuchia tự tụt bàn phần tụ trả lần phần này ca chui khí nê tờ vinh tờ mộc, bần tay ca bà dốc bà chăng nâng ẩm bơ bốc rô lùi, miên phần tụ tích chiêng kê. Lúc hai xịp hàn nẹ nông biết tì xa đầy ca kà nạ rọt bàn trái, mần tục chất nâng ca bà rò phần tụ rò bà chìa bò rốt, đà bà đò xâm phía khlung rò bài ca nì. Lúc kết tha bà chìa bò rốt ai tự tụ ลูกบัญชีท้าปนตุได้การบัญชีตัวตัวบานนี้มันใช้ตอบนังการกัดคำเปล่งปลายในระบบรัฐทับปีบาลขนมกาการบันทอยอำเภอปกรลุยปีเสกขนมวิสัยไอกระจนไฮโลกท้าการแต่ซาคำนานเศรษฐกิจขนมอัตราปรำปีพิเอรอยขนมมุชน้ำการล้างเนยจำนวนเนี่ยเมียนจำนวนมาชุ่มการล้างในการตอบชอบที่ขนมหนึ่งจนระบัดการล้างเนยวินิจโยกบอร์เตปีเสกการดำเนินการซาตุ่มเนยทมทมสุดซึ่งแต่จุยไอประชีพปูรอดบานรวนเนยเมียนสเปะมังคุลเชียงมน ระบายการดัดใจไล่ระบบองค์การดมลาภิปอันตรายเจ็ดเจนสายกาปิเปทำไมนี้บางหันทาประชีพปูรอดกัมพูชีจะตกสถาบันตุลาการหนึ่งสถาบันรัฐทับปีบาลที่สถาบันได้มีอำเภอปกครองหลวงเชียงเก็บบ่มพดตลอดเตอร์ระบายการสเปะมังกรปิภพโลกวิ่งการในเนื้อประเทศจันทร์คณะเศรษฐกิจการล้างประชีพปูรอดใบชีมันเซอร์สบายเจ็ดเตวิ่งโดยสาขาภัยคล้าย มีการเงียบเพ้อหนึ่งการพระโดสันในสกสังคุมบาดที่หนึ่งการปิดเปิลมุนได้ประเทศจันมันตอนเมียนเศรษฐกิจคลั่งโดยสับไง
ដោយសារតែការរកឃើញថាក្រៅតែពីមានការងារនិងប្រាក់ចំណូលគ្រប់គ្រាន់ប្រជាពលរដ្ឋឲ្យតម្លៃលើសុខភាពទាំងផ្លូវកាយនិងផ្លូវចិត្តការអប់រំនិងជីវិតគ្រួសារនៅសង្គមលោកខាងលិច ពលរដ្ឋឲ្យតម្លៃលើសុខភាពផ្លូវចិត្តដែលធ្វើឲ្យពួកគេសប្បាយរីករាយខ្លាំងជាងកត្តាប្រាក់ចំណូលការងារនិងសុខភាពផ្លូវកាយប្រធានបទសម្រាប់របាយការណ៍នៅឆ្នាំ2017គឺសុភមង្គលនៅកន្លែងធ្វើការលទ្ធផលស្រាវជ្រាវរកឃើញថាមនុស្សកំពុងចំណាយពេលវេលានៃជីវិតភាគច្រើននៅកន្លែងធ្វើការងារមនុស្សដែលមានប្រាក់ចំណូលច្រើនទំនងជាសប្បាយរីករាយជាងប៉ុន្តែប្រាក់មិនមែនជាកត្តាផ្ដាច់មុខវាស់វែងសុភមង្គលនោះទេគឺតុល្យភាពជីវិតឯ
ជាតិចេញផ្សាយការពីម្សិលមិញបានបញ្ជាក់ថាកម្ពុជាមានអត្រាកំណើនខ្ពស់បំផុតនៃសន្ទុះអភិវឌ្ឍមនុស្សក្នុងឆ្នាំ2015-1990 កម្ពុជាបានធ្វើឯកសារឡើងលើវិស័យសុខាភិបាលការអប់រំនិងស្តង់ដារនៃការរស់នៅរបស់ប្រជាពលរដ្ឋក៏ប៉ុន្តែបន្តមានបញ្ហាអវិជ្ជមានមួយចំនួនចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកមានរិទ្ធរេកាអង្គការកម្មវិធីអភិវឌ្ឍន៍សហប្រជាជាតិបញ្ជាក់ថារវាងឆ្នាំ1960និងឆ្នាំ2015អត្រាកំណើនប្រចាំឆ្នាំជាមធ្យមនៃសន្ទុះអភិវឌ្ឍមនុស្សនៅកម្ពុជាស្មើនឹង 1.43លំដាប់សន្ទុះរបស់ប្រទេសកម្ពុជាឈរនៅលំដាប់ថ្នាក់138ក្នុងចំណោម138ប្រទេសពលគឺនៅទៀបជាងប្រទេសជិតខាងរួមមានប្រទេសឡាវទី133និងប្រទេសវៀតណាមទី118ដែលស្ថិតក្នុងក្រុមប្រទេសអភិវឌ្ឍមនុស្សកម្រិតមធ្យមដោយឡែកប្រទេសថៃស្ថិតក្នុងលំដាប់ថ្នាក់ទី82ពលគឺក្នុងចំណោមក្រុមប្រទេសអភិវឌ្ឍមនុស្សកម្រិតខ្ពស់ របាយការណ៍សង្កត់ធ្ងន់ថាបើទោះបីជាមានកំណើនគួរឲ្យកត់សម្គាល់បែបនេះក៏ដោយកម្ពុជានៅតែប្រឈមនឹងការលំបាកនានានៃការកាត់បន្ថយភាពក្រីក្រនិងវិសមភាពនៅឡើយហើយថាការអភិវឌ្ឍមនុស្សត្រូវចែកចាយដោយសមធម៌និងត្រូវមានការគិតគូរអំពីស្ត្រីផងដែរសម្រាប់អ្នកវិភាគបញ្ហាសង្គមលោកបណ្ឌិតមាននេះលោកថ្លែងទទួលស្គាល់ថារបាយការណ៍នេះពិតជាឆ្លុះបញ្ចាំងការពិតនៃការអភិវឌ្ឍមនុស្សនៅកម្ពុជាពីទសវត្សរ៍1960 ក្នុងចំណុចទីបំផុតមកទល់នឹងបច្ចុប្បន្ននេះមែនក៏ប៉ុន្តែលោកថាកម្ពុជានៅជួបប្រទះនឹងបញ្ហាប្រឈមជាច្រើននៅក្នុងការអភិវឌ្ឍមនុស្សនេះទូយ៉ាងដូចជាសម្រាប់វិស័យអប់រំកម្ពុជាផលិតធនធានមនុស្សបានច្រើនត្រឹមតែចំនួនតែខ្វះគុណភាពហើយថាមានការកើនឡើងខ្ពស់នៃចំនួនក្មេងបោះបង់ចោលសាលារៀនបញ្ហាចំណាកស្រុកនិងការធ្វើការងារខុសជំនាញជាដើមដោយឡែកសម្រាប់វិស័យសុខាភិបាល សេវាកម្មសុខភាពនៅតែមានតម្លៃខ្ពស់ដែលប្រជាពលរដ្ឋក្រីក្រពិបាកនឹងទទួលបានសេវាកម្មនេះហើយថាពលរដ្ឋនៅតែមានកង្វះទំនុកចិត្តលើប្រព័ន្ធថែទាំសុខភាពនៅកម្ពុជានៅឡើយតាមរយៈការជ្រើសរើសទៅព្យាបាលសុខភាពនៅក្រៅប្រទេសជាដើមសម្រាប់ជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋលោកបណ្ឌិតមាននេះបញ្ជាក់ថាពលរដ្ឋនៅតាមតំបន់ជនបទនៅចំពាក់បំណុលខ្ពស់គួរឲ្យព្រួយបារម្ភនៅឡើយកត្តានេះបង្ហាញថា ជីវភាពរបស់ពួកគេនៅតាមតំបន់ជនបទកំពុងប្រឈមនឹងការលំបាកក្រៅពីនេះលោកបណ្ឌិតមាននេះក៏បានសង្កត់ធ្ងន់ថា កម្ពុជានៅមានគម្លាតឆ្ងាយរវាងអ្នកមាននិងអ្នកក្រដែលបើយើងមើលទៅគឺយើងនៅខ្វះខាតច្រើនមែនទែនណាព្រោះឥឡូវនេះវាហាក់ដូចជាគម្លាតរវាងអ្នកមាននិងអ្នកក្រមិនបានថយទេវាជាគម្លាតនេះកាន់តែខ្លាំងទៅខ្លាំងទៅហើយ អ្នកក្រនេះក៏ដូចជាទោះបីជាថាយើងរស់នៅលើបន្ទាត់ក្រោមបន្ទាត់ក្រីក្រយើងបានថយជាង50%មកដល់សល់ប្រហែល10%ឬ20%ក៏ដោយប៉ុន្តែគឺយើងឃើញថាពលរដ្ឋខ្មែរប្រមាណជាង50%ឬក៏60%អត់ទាន់បានដើរទៅណាឆ្ងាយពីលើបន្ទាត់នោះទេបាទនៅខាងនេះក្បែរក្បែរបន្ទាត់ហ្នឹងបន្ទាត់ក្រីក្រហ្នឹងបានឡើងផុតពីបន្ទាត់ប៉ុន្តែមិនទាន់ឡើងទៅឆ្ងាយពីនៅក្បែរនេះចឹង ថាភាពនេះរងគ្រោះនោះគឺងាយនឹងធ្លាក់មកក្រោមបន្ទាត់មន្ត្រីនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានមិនបានបដិសេធចំពោះបញ្ហាគម្លាតឬអតលយភាពរវាងអ្នកក្រនិងអ្នកមាននៅកម្ពុជានោះទេលោកក៏បានថ្លែងទទួលស្គាល់ផងដែរពីបញ្ហាប្រឈមនានាដែលកម្ពុជាកំពុងជួបប្រទះក្នុងកិច្ចការអភិវឌ្ឍមនុស្សរួមមានវិស័យអប់រំនិងវិស័យសុខាភិបាលជាដើម
เวียนการกลุ่มเลียนขณีเราเห็นเนี่ยกรอนนั่นเนี่ยเมียนเวียปัจจัยเมียนนั่นขนมตะกุมน้าโดยจะกุมนาเวียมันบานโดยมาเรียนได้ได้ยังอภิวัตน์นั่งเอาไปสมาร์ทเดย์ได้บอสมาร์ทเมียนที่ทักกลุ่มกลุ่มนี้ที่ได้อันนั้นใจขณีรู้นะตอนเราไปเป็นอะไรยังกันในระบบปัจจัยไตสลายผู้ตามันแมนใจขณีรู้ได้คือปัจจัยนี้ดำไปรู้ตอนน้องตอนนั้นขณีตอนบ่ายขณีรู้ อันนั้นได้จิตจารัตในระบอบประชาธิปไตยเสรีบ้างอย่างนากระดอยนิยุประจำประเทศกัมพูชีระบอบองค์การกัมพูชีอภิวัตนาประชาธิปไตยหากัตทายูอันดีพีลูกนิกเบรสฟอร์ดบ้านออบอ้อจมปูกับน้ำในกัมพูชีสำหรับบ้านปัจจัยลูกท้าลูกนั่งบนโต้สังเกตเมื่อวิธีจิตยุทธศาสตร์ในปีขังมุกขนมกาดออสไลกาประชมเนียนเนื้อได้ในเซซอลได้เรียงดอกกาอภิวัตมนุษย์ในกัมพูชีลูกบนโต้ท้าดำใบสำหรับโกดได้อภิวัตประกอบได้เจริญเพียบ จำนวนสำคัญคือตระประกอบถ่าขมิ้นปูรอดนามเนี้ยนั่นตระบานเก็บบอบบ้องจ่าลอยรู้บัญเจียยังโดยชนะถ่ายืงจองทเวอไอประกอบถ่าขนมบรรดาชนำขังมุกนี้ประจีจนกัมพูชีการตะจรานหลังบ้านเคยปีกาปลายปลัวดอสำคัญสำคัญจมปูสกมาลพิบระบอบครวนห้อยถ่ากาอภิวัตมนุษย์ปัจจีสำหรับมนุษย์กรุบเขียระบายกาอภิวัตมนุษย์ชนำปีปอนดับประมุยกำนันนโยมในถ่ากาอภิวัตมนุษย์คือสำได้เลือไว้ไว้ต่างอ้อแปะปอนนั่นสไรพิบระบอบมนุษย์ ปุ๋ยคือสไรเพียบโครงการสำหรับบ้านสักการณ์ของปุ๋ยเป็นลิ้นในขนมจีบมนุษย์มันเนี่ยมันเนี่ยมันเป็นสำหรับไต่กรมมนุษย์คละหรือบุคคลมวยจำนวนหนุ่มลอยปัจจัยสำหรับกรุบจีบมนุษย์เตียงอ่อดำใบทีเนียบานกาอภิวัตมนุษย์สำหรับกรุบเหนือระบายก้ากู้บัญเจตาโดยกรรไกรกำหนดสถานอภิบอัตสัญญาณนังมูลเหตุได้บรรดาลอยเมียนตุรกุรอภิบในกรมมนุษย์ได้ตระบันเก็บบอบบองเจ้าขนมสังกุมคือมันกรุบกร่อนลอยแต่ตะเพียบสำคัญดอกเตี้ยเตี้ยในกาอภิวัตมนุษย์ ได้รัฐบาลเนียนจำใบเตยโยมกฤษกูจีจำบองดำใบด่าเจ้าหนึ่งคนอยู่ใบยุทธศาสตร์อภิวัตมนุษย์รวมเมียนปัญหาสถิตนั่งซ้ำแต่ส่งมนุษย์สำเร็จนั่งสวายเพียบบุคคลสมัติเพียบถวยการรวมขณีนั่งเพียบอาศัยขณีตะเวนจำโมกในจุ่มเรือระบอบบุคคลมันเนี่ยโดยขณีนี้ได้รัฐบาลก็ตระกฤษกูได้ประดาวเลยคนเพียบจีจิงปะมันในการอภิวัตมนุษย์เชียงบานเมียนรัฐอาซีสไรวอชิงตัน จารุนันเนียงจิตติมิตรัยเนี่ยจบคุ้มในปนตรีเกียร์ขาดบันเตมินเจย์จับประกันบันไตปนตรีเกียร์ขาดนี้ทางบ้านเพื่อตรุนกรรมตะลึงเนี่ยตัวบาร์ดโดยจะสัตย์เทียบเตอร์แต่เรื่องรอดไงปกว่าตั้งเปลี่ยนนิ้วรอดบันไตกระทรวงมหาดไทยนั่งองค์การแปะป้อนจกตรวจปีนัดนั่งจัดประเทศนาคาเชียบันตอนบันไตประเทศปนตรีเกียร์ขาดบันเตมินเจย์บันปัตตาซัดจมพัวกาจับประกันนี้จะสมใจลดอันเนียงสลับจากไรเดียร์การรบบ้านลูกหุ้มจำร้านอัมพีปัญหานี้ ปีรถติดจนในปนตะนีเกียขาดบันทีมินเจย์กับปงปลุยบารมยางคลังอัมพีสวัสดิเพียบในกาโรนเนอร์ระบอบปุกเก้ขนมปนตะนีเกียมวยนี้เนี่ยจอบคุมในปนตะนีเกียขาดบันทีมินเจย์อ้อยดังนาทไงตีมาภัยมวยมีนาธาจับตังปีประเทศปนตะนีเกียทำไมโจกันตำนายขนมอมล่องจองชนามปีปอนดับประมวยมกคือบานนรกบันตังสิไรเพียบดอนเนี่ยตุ๊กขนมปนตะนีเกียจะปีเซมนตรีปนตะนีเกียตายเพื่อติรุนตะกรรมตะเลินเนี่ยตุ๊กบัวร์ดโดยสัตย์เทียบเมียนจีอาดเวียกบาลังสบายเชิงตอดแพะนังเตี
ពួកគេមានកំហុសអ្វីមួយកើតឡើងនៅក្នុងពួនធនធានគីដោយពេលខ្លះវាយរហូតដល់អ្នកទោសរបួសហូរឈាមតាមរាងកាយក៏មានពួកគាត់បន្ថែមថាក្រៅអំពីនេះនៅពេលដែលអ្នកទោសត្រូវការផឹកទឹកម្ដងម្ដងចាំបាច់ត្រូវទិញទឹកពីមន្ត្រីពួនធនធានគីក្នុងតម្លៃថ្លៃជាងខាងក្រៅពាក់កណ្ដាលដែលបញ្ហានេះធ្វើឲ្យប៉ះពាល់ដល់អ្នកទោសដែលមានជីវភាពខ្វះខាតយ៉ាងខ្លាំង โยไซเพลิงอาตะบองเฉาะให้นางอาไซเพลิงเฉาะน้องเนี่ยทำไมเอาเคลียร์ชายทัดดูท้องนั่งโยเซมอปินเองจังที่จังดังท่านมันใจมวยนางเนี่ยแต่งอ้อยปันใต้เด็กโตทำได้จะเก็บแต่งอ้อยเคลียร์ชายอาทำมันใจนั่งแต่งอ้อยสวยคล้ายปันใจนั่งท้องฉบับจับโตจับไอ้ได้จังเคลียร์พร้อมชายจังใบตัดเคลียร์นั่งเคลียร์สลับปีบิดดองไอ้จังบันเนอร์เอาจับขบวนกระบะเคลียร์บันเนอร์ข้าวเคลียร์ซูมซาเคลียร์ชายโยไซเพลิงอาตะบองเฉาะเนี่ยเด็กโตเฉาะเคลียร์สลับปีบ
ចូលខុសចូលអីទេខុសតែបាយរបស់ឡំបោកគ្នាលឹងឈឺមែនតែនអ្នកគេមានលុយអញ្ចឹងគេបានគេមានសិទ្ធិសេរីភាពច្រើនយើងមិនឲ្យចាញ់តើតាអញ្ចឹងសម្បីទឹកដីប្រពន្ធមកជាមួយគ្នាក៏តែបានជួបគ្នានៅសុំជួបគ្នាអញ្ចឹងអត់ឲ្យជួបគ្នាទេចូលខុសថាសុំឲ្យសើខើបបែបអ្នកតអាចារ្យជួយចាប់បានអញ្ចឹងខុសច្បាប់អញ្ចឹងទៅថាដាក់វិន័យ20ថ្ងៃដឹង 20ថ្ងៃចាំបាយបាយ
ឆ្លើយតបនឹងការចោទប្រកាសនេះប្រធានពន្ធនាគារខេត្តបន្ទាយមានជ័យលោកអ៊ុំស៊ីផានមានប្រសាសន៍ថាចាប់តាំងពីលោកគ្រប់គ្រងក្នុងពន្ធនាគារជាង 5 ខែមកនេះ គឺពុំមានមន្ត្រីពន្ធនាគារណាម្នាក់ទៅវាយធ្វើបាបអ្នកទោសដោយការចោទប្រកាន់របស់ពីរដ្ឋតិជននោះទេយើងមិនដែលមានទេបងរូបភាពប្រតិមានជ័យនេះមិនដែលមានធ្វើទរណកម្មចំពោះជនរងគុំណាមួយនេះជារូបភាពមូលបង្កាច់របស់ស្រង់ហ្នឹងណាទោះជាយ៉ាងនេះក្តីមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអន្តរជាតិប្រចាំខេត្តបន្ទាយមានជ័យលោកសុំចាងគៀមានប្រសាសន៍ថានៅក្នុងពន្ធនាគារមួយនេះកន្លងទៅលោកតែងទទួលដំណឹងពីពលរដ្ឋដែលមន្
ไอ้มวยมันอดอาหารแม่นเจตไลมวยสมบัติสตรีเพียบส่งใบในใจมันบานตีเจตไลมวยกลั่นบัตรสตรีเพียบในการบาร์ฮาร์จังชงายเดบันนังตาไอ้ดำใบไอ้มนุษย์นั่งแก่คลุนไอ้หนุ่มนั่งตะตูนนั่งตุ่นถึงลายเดคลุนนั่งอ่านวันตะตูหายแก่คลุน ลูกมันท้ายท้าก็ลองเติมมันไตรองกาสถิตมนุษย์ตายสนาซ่อมโจลตะสู่ศพตกเนี่ยตุกนองปวนธนีเกียได้ก็ปนตายมันไตรปวนธนีเกียตายปะในสายเฉียนนี่ศพทั้งไงปวนธนีเกียขาดบันตีมันจีมีเนี่ยตุกสรบเชียงมือปอนเนี่ยขนองนุ่มมีเนี่ยตุกไรเชียงมือรอยเนี่ยขยมบ้านคมจำร้านซีซีไรปีขาดบัดดอมบอง จากปีขาดสายเรียงอันนวินเมปอนโกบาลคมจันทร์เรียสรกจันทร์เรียรองกาจับประกันถ้าบานปลากำเพลิงบันพลาดแต่ใกล้เชิงอยู่จนมันแน่ดำเนียนจมลุ่มจมวยโกนเพราะระบอบคลุนอธิการทรกบานฉลามเจ้ากาจับประกันนี้ก็เป็นตามันใจสังคมสืบเจ็บตกท้ากะอันใดนี้ประสันบัจิกาปัดกือสมัติกัดจมลุ่มจับจานลุกท้ากัดช้าริกา ฮัตกาบังบอปีสำนักมนตรีนโกบาลบรรดาลอยปะปอดอลปรัสามัญนี้ทบานปรดอาอังทาบานการลางกาปีมองเชียงประมุนยุบในทางไงจิมพัยคายมินี้ในขนมปะอเวนสลาคมจันทรีสกจันทรีแคดสไปริงจิตติดเมียนการิดจอมดาลบายกมสารกันตรอเวลจนรงกลัวขนมฮัตกานุมินชมองเมืองแสนรนในขนมภูมิไตไม้คมจันทรี บางพระรบจุนรงครัวออยดังทาดำบงไหลโกนพระรบเมย์ปอคมจันทรีหนึ่งปะปุ๊บบานพักซีหนึ่งตัวสมเด็จคณีจมูยุบจุนมวยกรมติดในกันไล่กันตรอเวนุหายจุนรงครัวบานเจนมกตะขอดกับปันตายเพลียมเพลียมนุเมย์ปอคมจันทรีโลกฮาซีเยตบานเจนมกโรกรึ่งหนึ่งบานกำเพลิงปีครบบรรดาลเอาเตยจอมของพูนเจิงยุบจุนเมืองแสนมวยกรอบแต่มาดอง ตัวเล่าเวลาเขาฟังซีก็น่าตุ้ยตุ้ยเนี่ยเวลาเวลาเขาเมื่อตะคอนได้แต่ละบันปริมองบังบังจิ้งครัวบ้างแต่ละบังได้แต่ความเล่าเจ้าหนุ่มเชื่อเวลาได้บังนาเจ้าหนุ่มบังเยอะแต่มองคนเชื่อคนที่คนเชื่อมองคนเชื่อมุกนี้ตัวอย่างน่าสมนมเรื่องนี้บังประจุนรงครัวอ่างทาปุริบันหายเอาปกมาได้รบล็อกเตอร์สมรบสมรู้ในเพื่อทั้งไงจะมาภัยมวยไทยมินี้ โดยพระดาวประสมนองจำนวนมือป้อนปีรอยดอลลาร์นึ่งทีนี้เจงคลายพิบาร์ปอนพระบอกโลกรหดดอลจีดับใบบรรจับเรื่องจำนายเมย์ปอนโกบาร์รัตบาลคมจันทรีโลคาซิเยตวิ้งเทือบานปอรัตอเมริกาธาธนาเลอบานสมรักมันโชเชิงรุยเปิลปีใบคล้ายเตอร์ประมุยไข่อาซีสไรมันไอสมกาชลอยต่อปีเมย์ปอคมจันทรีโลคาซิเยตบานเต้นในทางไงเตมาภัยมวยไข่มินี้โดยโลกบานบรรทุสับเตวิ้งในเปิลอาซีสไรซูนอมรุบโลกให้ตัวจิบชีเย็นคอร์ตติดก่อมันเลิกตรุสับ รีไอเมคมจันทรีโลกคลายรุนอาอังทานโลกบนบันดังลือกะอาร์ในบังบอในยุบทางไงติมพัยโนเต้โดยซาโลกจบระบบประจุมรุยกดไอตรุสับเตวิงจุมพัวกะอาร์ในนิดได้สนองการนโกบาลแคดสไปริงโลกเกิงเคิร์นท่าคางแคดกุมปงจอสราวจิ้วแต่มันต้อนมีนระบายกาไฮโลกบานบงไว้เอาเตอร์ซูโลกอธิการสกจันทรีเวิง อธิการสกจันทรีโลกโซซิทอนบันเทลปรับอาซีสไรตามตรุสับทากะอาร์ในนี้มันมีนวัยทุนทงโนเต้ กรณ์ตายบังกราบขมิ้นตุ่มเนื้อให้ปะปวดติดจุดโลกบาลมันต่อทารถมอเตอร์เป็นนี้การณ์ในนี้บานสับสาคเนียตามระยะการสมตุคเนียตะวินตะมอกจับสอบกรุบอ่อยโดยมันมีนกาบ้องสมนองจีประโนตีโลกบัญเจดได้ทาจุ่มปูระบุจุนรงครัวมันทุ่งทงโดยเปียจะจามารามไหลโดยกรณ์ตายเลียเปรงโกลากอจีสัสบอยได้
ជួនតាជួនលៀនណាជួនលៀនហើយទៅហើយមកវិញដល់គ្នាហ្នឹងអត់មានអីទៅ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 
ว่าพอรถบ้าเลยบ้านเนี่ยกีรุดถอดเนาะทำไมชาร์จโจลดูสับในบล็อกเนี้ยโอ้คลิปนึงยังเคยยืนแข่งตั้มบังโครกไข่หมอเคยจะอังเคยไอเขียมโฮออยละห้ามคือจะเนี่ยตัวที่บัดเรื่องนึงกับออยหรือจะแข่งกล้าตัวไอสุดที่เสียดีสุดที่พอรถบ้าเนี่ยเราจะไม่ทำการสลบการไข่ไปจังเดินยังจนตอนกลางคือเจ้า บางพระหนึ่งปรดมวยจำนวนอาหารทางมักดอเป็นนี้จนรุงครุกุมปงสมระเพียบาลในมณฑีเป็ดขนองประเทศเวียดนามในหลายสะใสได้มันเห็นมันเจงชั่วขอดตุ่มเลยดาทากรอยกาสำหรับสำรวนุผู้เก็บบันเคยกรมัญญาโทบันจุบจุมคณีตัวตัวเตียนกรึงสวังเตียพอง เจตนาการในนี้มันใจสำหรับสำรวจในองค์การลีกระดูประจำแคดสไปเลี้ยงลูกนุชโบปนรสมิ้นประสาทาประสันบาการในนี้คือจะกลับเปิดตัวใบจิเมปอรุปนุมิ้นเจตนาหรือมันมิ้นเจตนาถวายประตูอาวุธกระไดก็บรรทัดถวายในดัตเตมิ้นระบุสนามนุคือหนึ่งเตยตัวตัวตัวตามเพลย์จับได้เหมือนแมนเตรมตายปีในรัฐบาลนุตี ตามที่เนี่ยเกิดก็คือการกดตราตราบางเจตนาแต่กดบ้างอย่างนั้นเจตนาจะเดี๋ยวกดอาวุธกับสู้ด้วยอาเจตนาเมื่อก่อนในตอนนี้บอลเหลือเป็นบอลเหลือเฉยก็บุษนาวด้วยอาเจตนามาฉะนั้นมึงเข้าข้อมูลการตราตราวุฒิน้อยเดี๋ยวเขาชิบ้าไปนั่นนะให้เลือกที่อาวุธก่อนนั่นให้ดูที่อาวุธนั่นยืนชิบ้าปีรอบการควบคุมก็มีวุฒิมีชั้นทำไรอย่างนั้นคนไอริทพบปีกาควบคุมอาวุธแต่ตัวการตราตราวุฒิแบบกดเชื่อเลยอะไรอย่างนั้นนั่นคือตัวใบกดเพียงเจตนาแล
ព័ត៌មានជាច្រើនបង្ហាញថាអាជ្ញាធរមួយចំនួនបានប្រើអំណាចរបស់ខ្លួនទៅបាញ់បោះនិងវាយដំលើពលរដ្ឋធម្មតាដោយជាក់ស្ដែងកាលពីខែតុលាឆ្នាំ2016កន្លងទៅនគរបាលស្រុកស្អាងខេត្តកណ្ដាល 3នឹងអង្គការសង្គមស៊ីវិលតែងតែទទួចឲ្យអាជ្ញាធរពាក់ព័ន្ធគួរបីបង្ហាញពីចំណាត់ការរបស់ខ្លួនឲ្យមានដំណាភាពហើយចាត់វិធានការតាមផ្លូវច្បាប់ដើម្បីរកយុត្តិធម៌និងបំបត្តិវប្បធម៌នៅទនភាពឬភាពគ្មានទោសពីរខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញ កសួងមហាផ្ទៃសម្រាប់កាត់ប្រវត្តិសមាជិកក្រុមប្រឹក្សាឃុំសង្កាត់15រូបមកពីខាងគណៈបកសំរងស៊ីនៅខេត្តតឹងត្រែងនៅក្នុងអំឡុងខែមីនានេះការសម្រេចនេះគឺដោយសារតែសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទាំងនោះបានទៅឈរឈ្មោះឲ្យគណៈបកទទួលជាតិវិញចំណែកឯមន្ត្រីសង្គមសុវត្ថិចាត់ទុកថាការសម្រេចរបស់កសួងមហាផ្ទៃអាចប៉ះពាល់ដល់ដំណើរការអភិវឌ្ឍមូលដ្ឋានលោកបានទៅទីរាយការណ៍ព័ត៌មាននេះ មេឃុំស្រែកើស្រុកសេសានខេត្តស្ទឹងត្រែងដែលឈ្នះឆ្នោតដឹកនាំរដ្ឋបាលឃុំស្រែកើមកពីគណៈបកសំរងស៊ីហាក់មិនអស់ចិត្តលើសេចក្តីសម្រេចរបស់ក្រសួងមហាផ្ទៃដែលបានកាត់ប្រាក់ខែសមាជិកក្រុមប្រឹក្សាឃុំស្រែកើចំនួន3រូបនិងរំលាយតួនាទីសមាជិកក្រុមប្រឹក្សាឃុំមកពីគណៈបកសំរងស៊ីដែលពុំទាន់ចាប់អនាគតការងាររយៈពេល5ឆ្នាំ មេឃុំស្រែកើលោកសៀមេគង្គចាត់ទុកការរំលាយសមាជិកភាពរបស់លោកចេញពីប្រធានក្រុមប្រឹក្សាឃុំស្រែកើជារឿងនយោបាយដែលអាចប៉ះពាល់ការផ្តល់សេវាសាធារណៈដល់ពលរដ្ឋនិងការអភិវឌ្ឍមូលដ្ឋានលោកអះអាងថាផ្អែកតាមច្បាប់ក្រុមប្រឹក្សាឃុំសង្កាត់អស់សុពលភាពលុះត្រាតែក្រុមប្រឹក្សាឃុំថ្មីចូលកាន់តំណែងក្រោយពីក្រសួងមហាផ្ទៃធ្វើសេចក្តីប្រកាសលោកបញ្ជាក់ថាក្រុមប្រឹក្សាឃុំសង្កាត់មានអនុក្រមច្បាប់ ហើយត្រូវផុតកំណត់នៅពេលដែលក្រុមប្រឹក្សាឃុំថ្មីចូលកាន់តំណែងលោកចាត់ទុកសេចក្តីសម្រេចរបស់ក្រសួងមហាផ្ទៃគឺផ្ទុយពីក្របខណ្ឌច្បាប់ក្រសួងមហាផ្ទៃមិនទាន់ចេញប្រកាសប្រមុខសាឃុំថ្មីចូលកាន់តំណែងចឹងវាខែនោះយ៉ាងណាដែរតែតកាត់វាខែគឺខុសទាំងស្រុងហើយខុសទាំងច្បាប់ទាំងស្រុងហើយច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ឆ្នាំ2001មាត្រា11និងមាត្រា6ចែងថាក្រុមប្រឹក្សាឃុំសង្កាត់មានអនុ
ចំណុចទាំង 6
ជាមួយគ្នាចំនួនដោយការមិនបោះឆ្នោតឡើងវិញរដ្ឋមន្ត្រីក្រសួងមហាផ្ទៃការពីពេលថ្មីថ្មីនេះបានណែនាំពីការអនុវត្តគោលការណ៍និងនីតិវិធីចំពោះក្រុមប្រឹក្សាឃុំសង្កាត់ឬក្រុមប្រឹក្សាស្រុកខណ្ឌនិងខេត្តដែលឈរឈ្មោះចូលរួមបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិថ្មីក្នុងនោះបង្ហាញថាសមាជិក กรมประชาคมสังกัดเมื่อปีคณะปะสอมแรงซีนั่งคณะปะสติมนุนั่งบัดบ้องตุนตีระบอกล้วนกลายปีบานไปชอชมัวเอาคณะปะสังครูจิตวิญอาศัยใส่มันอาจจะตรงแนวนำเปียกระทรวงมหาดไทยโลกเฮลสุเพะดำใบสมการบำเพลือจงวิญการจอดประกันนิบานเต้นทั้งไงตีมาภัยมวยมีเนื้อปลุกตุลาสับมันอาจจะตรงบ้าน แน่นอนเปียสลาขาดสตึงไตรลูกแมนกุ้งบัญชีนักไงตีมาภัยมวยมีเนื้อทาบาสมาจากกรมประชาคมสังกัดคณะปะนามุ้ยเตยเชิดชั่วอ้อยคณะปะนโยบายเซ็งมีในทาบุกโกลนุคือเชิดสมาจากเพียบในคณะปะนโยบายจงกร่อยลูกบัญชีทาไปเทนการนี้ไปตามฉบับสเลปิกาบอชนอตเจริญกรมประชาคมสังกัดนั่งสกัดในโจนำนังระบอบกระทรวงมหาดไทย มาเช็คแต่เงียนอัดนะคณะปะในขนมกรมประชาคมสังกัดกวาดมันอาจเงินสักจูรุ่มไปจงมันเตะไม่ในทางกวาดมันบ้านอบเป็นตัวในตีเพียงใกล้ยิ่งหมายจะสมาชิกการกรมประชาคมในขนมมุกตุ่มไหลเงินลอยไม่ในทางกวาดมันตัวบ้านตระบีวอเตะเมื่อตราดับบุญหนึ่งเมื่อตราดับพรำในฉบับสตรีปีคณะปะนโยบายจันทาปรดขมายมันเนี้ยมันอาจชี้สมาชิกคณะปะนโยบายเลือกไปมวยขนมเปรี้ยวแต่มวยบานเตะขนมกรณีใดบุคคลมวยรูปโจชี้สมาชิกคณะปะเนียนเนียจิจรานสมาชิกกับ เพียบจมูกคณะปะจงกรอยเตยจัดตกเชียบานกะแต่ตัวเชียยังนากดดอยในยุคปฏิบัติในคณะกรรมการอภิเษกรัฐหนึ่งยุติธรรมดำใบกาบอชนาทดอยเสรีหนึ่งตรำเตยในกัมพูชีหรือหากัตถาองค์การในเฟซลูกซำกุนเทมิโยธาปไอตามฉบับบาสมาชิกกรมประชาคมเมื่อปีคณะปะสามเรียงสีเลียชกปีคณะปะระบอบคลุนหายโจเชียสมาชิกเพียบขนมคณะปะสังกูชีดมีในทางกดปมแมนเชียสมาชิกคณะปะสามเรียงสีเตหนึ่งแรกบัดบองตุนตีจิเมคมหนึ่งสมาชิกกรม ประสาคมได้แต่อย่างนั้นโลกบารมธาฉบับบอชนาทตรองจำนวนนี้กลุ่มปุ้งประชมการลำบากดอลปอรวดหนึ่งป้าป้อดอลการอนุมัติอภิวัตมุรธานระบอบกรมประสาคมลูกก้นเทมีบันแทนธาคลำซาฉบับสตรีปิการกรุบกรองรัฐบาลคมสังกัดบังหันธาการสมรจระบอบกรมประสาคมสังกัดคือดำเนินอเมียนกรมประชุม นั่งกรมสมรจสมานังเปียกคนดาบกมุ้ยขนงจำนำกรมประชาคมสังกัดแตงอ้อตายประสันบาบัดบองสมาชิกเพียบนามวยขนงกรมประชาคมนู้ดำเนียนขนงอนัดมุนบังก็อ้อยป้าปอดอกาสมรจระบอบกรมประชาคมหาประสันบำเนียนการสมรจมันกรบจำนวนกำนัดมีในทางการสมรจเฟืองดอยบ่มเปลี่ยนฉบับ ปัญหานี้ลูกจำนวนอ้อยกระทรวงมหาดไทยพิจารณาหนึ่งปีนัดลางเว้นดำใบบังก้อและคณะงี้สรุปดาวโปรวัตนังกาอภิวัตมูลฐาน จากจำนายในแพทย์ตระหนักเรียนเอาไว้อย่าไต่ตะสมาชิกกรมประชาคมซึ่งในคณะประสามรังสีได้บานโชชมุจิไปกับจนกรมประชาคมในคณะประสังกูชิตบันเจ้าประกันประเทศคณะกรรมการประตบัตรบอกไก่ในคณะประสังกูชิตท่าบังการเรื่องอาญาติดทว่าจมพัวสมาชิกในมูลฐานให้นักกรมเรียนบันดันเจงปิดปะจมพัวสมาชิกน่าได้ต่อว่าเตยนักการิบจำบัญ ชีชมุกไปกระชุนสำหรับการบอชนาทคมสังกัดเนี่ยเปิลขังมุกจะสมเจริญลุนอันนี้สำหรับสกเรติการบ้านโลกรัฐทวิสซาลจงเป็นปัญหาเนี่ยอัตตาจมตุติปีคมเซิงในคณะปะสมเรียงซีได้บ้านโชชมูจิไปกระชุนนำนางกรมประชาคมในคณะปะสังครูชีตสำหรับการบอชนาทใครมิสนาขังมุกประมีนจะเจงปิดปะสังครูชีตเวงประชันทระดักนอปะนี้มันดัสราจมลุกตีขนมปะในคณะมูลฐาน การประมินิสวลางในทางไอทีมาภัยมวยใครมีเนี่ยบรรทบปีสมาชิกปะสังครูชีตรุ่นนี้อาอังคาประเทศปะสนะสลบเจริญเลยจะเรียงสกรรมชุนเอาโชชมุบบัชนาวมันบานเตรมเตยตามและขณะสมบัติสมาชิกได้บานบอมราปะมีนสนาไดจรัญชนะมหายสมาชิกคณะกรรมการประบัดคมเซิงหนึ่งชีพไปกับจนเลยเรียงทีปีสำหรับไปกับเพียบโชชมุบบัชนาวในคณะปะสังครูชีตลูกปื้อปลื้มบัญชีท่า ประเทศคณะกรรมการประบัดสรบบอกกายในคณะปะสังครูชีตคือโลกเสียงบนท่าบันกำเรียมไอโลกจะเซ็นผิดปะดาซาเตโลกบานต่อว่าเรื่องไม่จีชมัวไปกับจนนี้
លោកថាអតីតសមាជិកគណៈបកសំរៀងស៊ីពីររូបនិងសមាជិកបកសង្គ្រោះជាតិ8នាក់ដែលចោះឈ្មោះជាអ្នកសង្កេតការណ៍បោះឆ្នោតក្នុងឃុំនេះក៏ក្រុងចាក់ចែងពីបកសង្គ្រោះជាតិវិញដោយសារតែមិនពេញចិត្តចំពោះការដឹកនាំរបស់មន្ត្រីបកថ្នាក់ស្រុកនេះគេដឹងថាយើងចង់គណៈបកផ្សេងទេបើនិយាយត្រូវការនៅខែរតនគិរីអតីតសកម្មជនគណៈបកសំរៀងស៊ីដែលបានជាប់ឆ្នោតក្នុងក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ3មានចំនួន 30នាក់ក៏ប៉ុន្តែសកម្មជនទាំងនោះមួយចំនួនមិនត្រូវបានមន្ត្រីបកសង្គ្រោះជាតិដាក់ឈ្មោះឬមិនជាប់ឈ្មោះរំលាប់លេខរៀងល្អក្នុងបញ្ជីបេក្ខជនចូលឈ្មោះបោះឆ្នោតឃុំសង្កាត់អាណត្តិ4នេះទេ ប្រធានគណៈកម្មការប្រតិបត្តិគណៈបកសង្គ្រោះជាតិស្រុកបកែវលោកសៀងមន្តាចាត់ទុកការចាប់ប្រកាន់នេះថាជារឿងបុគ្គលដែលមិនជុលពីការកែតម្រង់របស់បកក្នុងការជ្រើសរើសបេក្ខជនមានប្រជាប្រិយភាពសម្រាប់ប្រកួតប្រជែងបោះឆ្នោតនាពេលខាងមុខនេះលោកថាអតីតសមាជិកគណៈបកសំរងស៊ីតែងគម្រាមដកឈ្មោះចេញពីបញ្ជីឈ្មោះបេក្ខជនដោយសារតែមិនបានចុះឈ្មោះលេខរៀងទី1គណៈកម្មការជ្រៀបចំការបោះឆ្នោតបានចេញប្រកាសបញ្ជីឈ្មោះបេក្ខជនគណៈប
ហើយទៀតបរតទីភិកយ៉ាងជាអត់គន់តើគាត់នៅតែមិនព្រមមិនសង្កេតញ៉ឹងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហើយកថាកោជួបបានកំណត់កាលបរិច្ឆេទឲ្យគណៈបកនយោបាយចុះបញ្ជីឈ្មោះបេក្ខជនសម្រាប់បេក្ខភាពចូលឈុំបោះឆ្នោតឃុំសង្កាត់ចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែមីនានិងប្រកាសបញ្ជីឈ្មោះបេក្ខជនផ្លូវការរួចរាល់ហើយកាលពីពាក់កណ្ដាលខែមីនាលេខាគណៈកម្មការសង្កេតការដើម្បីការបោះឆ្នោតដោយសេរី ត្រឹមត្រូវនឹងយុតិធធននៃកម្ពុជាហើយកថាខុំហ្វ្រែលប្រចាំខែរតនគិរីលោកជួនភិនារាចាត់ទុកចំនួនផ្ទៃក្នុងគណៈបកសង្គ្រោះជាតិថាជារឿងធម្មតាដែលគណៈបកដទីទៀតក៏កើតមានបញ្ហាស្រដៀងគ្នានេះដែរលោកថាចំនួនផ្ទៃក្នុងបកតែងនាំឲ្យខាត់បងផលប្រយោជន៍គណៈការបោះឆ្នោតកាន់តែខិតមកដល់ ສົມໃດຈະຄະນະປະປະຊາຊົນກໍມີຍາໄປຂ້າງໃດແຕ່ໂຕຕ້ອງການດັກໄປຕຽດປົມຂາຄົມນັ້ນຄັບຍ້ອຍຄະນະປະຄົນໃດເດນັ້ນເນາະເລຂາທີ່ການຖານຮຽບຈໍາການບໍ່ຊ្នោດຄາຍຣັດຕະນະກີຣີໃຫ້ດັ່ງຖ້າຄະນະປະນະໂຍບາຍໄດ້ບານດັກບັນຊີໄປກະຊົນຊໍຊຸມບໍ່ຊ្នោດຄົມສະກັດອະນາທິບູນຮວມມີຄະນະປະປະຊາທິປະໄຕມູນຖານຄະນະປະປະຊາຊົນກຳປູເຈຍຄະນະປະສົງຄູຊີດຄະນະປະຄ្មែរຮ
ទាំងនេះបានធ្វើឡើងក្រោយពីមានការប្រកាសរបស់ឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នេះដែរប្រមាណខ្សត់ស្នើឲ្យប្រជាពលរដ្ឋកុំឲ្យចាញ់សំឡុតជនណាម្នាក់ឬក៏គណៈបដិយោបាយណាមួយដែលត្រូវប្រើសិទ្ធិសេរីភាពបោះឆ្នោតទៅតាមសតិសម្បញ្ញាជ្រើសរើសបេក្ខជនឬក៏គណៈបណ្ណាដែលខ្លួនពេញចិត្ត ព្រះរាជសារបស់ប្រកាសរណាប្របាទសម្ដេចព្រះនរោត្តមសីហមុនីអំពាវនាវដល់ប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតទាំងអស់ត្រូវទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាដែលប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាខាងមុខចាប់ប្រអងមានបន្ទូលថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017នេះគឺជាការបោះឆ្នោតជាទូទៅជាសកលដោយសម្ងាត់តាមលទ្ធិប្រជាធិបតេយ្យសេរីពហុបកដូចនេះកុំឲ្យមានការព្រួយបារម្ភពីការគៀប
បញ្ហាដីធ្លីវិញអ្នកភូមិនៅឃុំថ្មតាស្រុកវាវែងខេត្តពោធិ៍សាត់ចោតក្រុមហ៊ុនMDS របស់លោកអង្គការត្រីភិបថានៅតែបន្តយាយីធ្វើបាបនិងឈូសឆាយរំលោភយកដីប្រជាពលរដ្ឋចាត់តំណាងក្រុមហ៊ុនអាងថាទីតាំងដីដែលកំពុងឈូសឆាយនោះគឺស្ថិតនៅក្នុងដែនកំណត់ដីសម្បត្តិសេដ្ឋកិច្ចដែលក្រុមហ៊ុនទទួលបានពីរដ្ឋាភិបាលលោកចិនជេថារីកា ពលរដ្ឋម្នាក់ក្នុងចំណោមអ្នកភូមិនៃឃុំថ្មដែលចំនួន20៣គ្រួសារដែលនៅមានបញ្ហាដីធ្លីជាមួយក្រុមហ៊ុនរបស់លោកអុកញ៉ាត្រីភិបអះអាងថាក្រុមហ៊ុននៅតែបន្តដាក់គ្រឿងចាក់ឈូសឆាយឬដីមានទំនាស់ដោយមានការយាមកាមពីមន្ត្រីយោធានិងមន្ត្រីបរិស្ថានជាច្រើនអ្នកក្រោយមានសកម្មភាពឈូសឆាយនៅពេលចុងក្រោយនេះអាជ្ញាធរខេត្តពោធិ៍សាត់បានចេញមុខដោះស្រាយជាមួយភាគីពលរដ្ឋជាថ្មីទៀតអ្នកភូមិសង្គមថ្មីន
ខ្ញុំមិនសូវមានជំនឿថាអាញាធរខេត្តពោធិ៍សាត់អាចដោះស្រាយបញ្ហានេះបានទេព្រោះលោកស្រីសង្កេតឃើញថាវិធីសាស្ត្រនិងការសន្យារបស់អភិបាលរងខេត្តលោកចេងឡៃដែលបានចុះដោះស្រាយជាមួយភាគីពលរដ្ឋនៅល្ងាចថ្ងៃទី26ខែមីនាជាការងារដែលសមត្ថកិច្ចធ្លាប់អនុវត្តប៉ុន្តែមិនទទួលបានជោគជ័យ លោកស្រីយងរ៉ាត់បញ្ជាក់ថារូបគាត់និងអ្នកភូមិមួយចំនួនទៀតនៅតែប្រកាន់ជំហរទាមទារយកដីដែលក្រុមហ៊ុនកំពុងរំលោភយកហើយស្នើឲ្យអាជ្ញាធរចុះវាស់វែងចេញប្លង់រឹងជូនពលរដ្ឋកាន់កាប់វិញឆ្លើយតបបញ្ហានេះអភិបាលរងខេត្តពោធិ៍សាត់លោកចេងឡៃថាអាជ្ញាធរកំពុងធ្វើបច្ចុប្បន្នភាពឬប្រមូលឈ្មោះពលរដ្ឋណាដែលស្ម័គ្រចិត្តទទួលយកដីនៅកន្លែងថ្មីក្នុងចំណោមពលរដ្ឋទាំង 23គ្រួសារនោះដើម្បីងាយស្
ក្នុងចំណោមប្រភេទ3គ្រួសារបានយល់ព្រមទទួលយកដីនៅកន្លែងថ្មីយុរតាបានកំណត់ហើយដែលគាត់បានធ្វើបច្ចុប្បន្នភាពនៅស្លាកខែតឯកសារគាត់ទំហំប្រមាណជាងគិតតាមនឹងណាអានឹងមានចេកដើមឡើយរបបជាតិសោតមួយអញ្ចឹងណាអញ្ចឹងដែលរបបជាតិសោតមួយវាអត់មានផុសតាំងបើសិនមានផុសតាំងតាមសោតមួយមកវាអត់អីទេចប់បានឬអត់អញ្ចឹងចំណែកនាយកប្រតិបត្តិក្រុមហ៊ុន អំពីដីរបស់ក្រុមហ៊ុនជូនពលរដ្ឋឬយ៉ាងណានោះទេគឺអាស្រ័យលើការដោះស្រាយរបស់អាជ្ញាធរប៉ុន្តែលោកថាក្រុមហ៊ុននៅតែបន្តធ្វើការឈូសឆាយដើម្បីអភិវឌ្ឍឬដីដែលខ្លួនបានទទួលសិទ្ធស្របច្បាប់ពីរាជរដ្ឋាភិបាលលោក ភាពអ្នកភូមិកាន់តែខ្លាំងឡើងដោយអ្នកខ្លះត្រូវធ្វើអំបោសឬរកអនុផលព្រៃឈើទៅលក់នៅផ្សារថៃយកប្រាក់មកចិញ្ចឹមជីវិតជំនួសការបង្កបង្កើនផលស្រូវឬពោតសណ្តែកនៅលើដីដែលខ្លួនធ្លាប់ធ្វើប៉ុន្តែត្រូវបានគេហាមឃាត់មិនឲ្យចូលធ្វើបន្តទៀតនោះ ក្រុមហ៊ុនអឹមឌីអេសរបស់លោកអុកញ៉ាទ្រីភិបចាប់ផ្ដើមមានចំនួនដីធ្លីជាមួយពលរដ្ឋរស់នៅភូមិសង្គមថ្មីភូមិឯកភាពនិងភូមិកណ្ដាលនៃឃុំថ្មដាតាំងពីឆ្នាំ2010គឺក្រោយពេលដែលក្រុមហ៊ុននេះទទួលបានដីសម្បត្តិសេដ្ឋកិច្ចទំហំជាង2000ហិកតានៅតំបន់ថ្មដាដើម្បីសង់កាស៊ីណូនិងដំណាំកសិឧស្សាហកម្ម ប៉ុន្តែផ្ទៃដីនេះត្រូវបានវាស់ជ្រៀវជូនពលរដ្ឋខ្លះហើយខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងលោកនៅនាងកញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកការរំលោភកម្មសិទ្ធិបញ្ញាគឺជាបញ្ហាធំមួយហើយការអភិវឌ្ឍច្បាប់ទៀតសោតត្រូវគេមើលឃើញថានៅមានភាពទន់ខ្សោយគួរឲ្យព្រួយបារម្ភនៅឡើយតើកម្មសិទ្ធិបញ្ញាមានសារៈសំខាន
ប្រជុំគណៈកម្មាធិការសម្រាប់សម្រួលអន្តរជាតិសម្រាប់អភិវឌ្ឍនិងការពារបេតិកភណ្ឌព្រះវិហាររួមមានឥណ្ឌានិងចិនកំពុងរួមគ្នារៀបចំគម្រោងបច្ចេកទេសនិងថវិកាដើម្បីចំណាយទៅលើការជួសជុលព្រមទាំងអភិរក្សប្រាសាទព្រះវិហារឲ្យល្អប្រសើរឡើងវិញចាប់ប្រាសាទបុរាណព្រះវិហារនៅលើកំពូលភ្នំដងរ៉ែកទទួលរងការបាក់បែកខ្លាំងដោយសារតែធម្មជាតិបំផ្លាញនិងក្របកំភ្លើងក្នុងពេលដែលមានជម្លោះព្រំដែនជាមួយនឹង ថៃកាលពីឆ្នាំ2008ចាលោកហងសយុទ្ធរិកាអំពីរឿងនេះក្រុមអ្នកជំនាញខាងថែរក្សាសម្បត្តិបេតិកភណ្ឌចម្រុះជាតិសាសព្រមទាំងអង្គការយូណេស្កូបានជួបប្រជុំពេញអង្គលើកទី3នៃគណៈកម្មាធិការសម្រាប់សម្រួលអន្តរជាតិសម្រាប់អភិវឌ្ឍនិងការពារបេតិកភណ្ឌព្រះវិហារ ICC នៅខេត្តសៀមរាបកាលពីព្រឹកថ្ងៃអង្គារទី21ខែមីនា កិច្ចប្រជុំដែលមានចិននិងឥណ្ឌាធ្វើជាសហប្រធាននោះបានជជែកអំពីការរៀបចំគម្រោងអភិរក្សនិងជួសជុលប្រាសាទព្រះវិហារព្រមទាំងប្រាសាទបុរាណកោះកេរ
เนี่ยนอมเปียตีสไดกาเนี่ยรัฐมนตรีได้บานโจรวมขนงองประชุมได้นุคือโลกภัยสิผ่าน លោកមានប្រសាសន៍បន្ទាប់ពីសម្រាប់ពីកិច្ចប្រជុំនៅព្រឹកថ្ងៃអង្គារទី26ខែមីនាថាកិច្ចប្រជុំគណៈកម្មាធិការសម្របសម្រួលអន្តរជាតិសម្រាប់អភិវឌ្ឍនិងការពារបេតិកភណ្ឌព្រះវិហារលើកទី3នេះគឺក្រុមអ្នកជំនាញអន្តរជាតិនិងពិនិត្យមើលរបាយការណ៍ដែលបានដាក់ឲ្យអនុវត្តកន្លងទៅព្រមទាំងរៀបចំគម្រោងជាច្រើនទៀតសម្រាប់ឈានទៅរកការអភិរក្សនិងជួសជុលប្រាសាទព្រះវិហារនិងប្រាសាទបុរាណកោះកេនៅពេលខាងមុខ លោកផៃស៊ីផាន់បញ្ជាក់ថានៅក្នុងកិច្ចប្រជុំគណៈកម្មាធិការសម្របសម្រួលអន្តរជាតិសម្រាប់អភិវឌ្ឍនិងការពារបេតិកភណ្ឌព្រះវិហារគឺតំណាងគណៈកម្មាធិការកម្ពុជាបានទៀមទីឲ្យសហប្រធាននៃកិច្ចប្រជុំគឺចិននិងឥណ្ឌាធ្វើការងារការពារនិងថែរក្សាជាបន្ទាន់ឆ្លើយតបទៅនឹងប្រាសាទព្រះវិហារនិងប្រាសាទកោះកេដែលមានសភាពបាក់បែកទ្រុឌទ្រោមកាន់តែខ្លាំងទៅហើយនោះប្រាសាទព្រះវិហារប្រសពយើងមានវិវាទអាវុធកាលឆ្នាំ2008មក ស្រាវជ្រាវកម្ពុជាជាមួយនឹងថៃក៏ប៉ុន្តែប្រាសាទព្រះវិហារដើរតួយ៉ាងសំខាន់នៅក្នុងសំណុំសំណួរការប្រជុំលើកមុននឹងគឺអគ្គវិទ្យាទូតថៃបានបញ្ជាក់ថាប្រាសាទព្រះវិហារដើរតួយ៉ាងសំខាន់នៅក្នុងកិច្ចសហការរវាងកម្ពុជាហើយនឹងថៃនេះជាលើកដំបូងដែលគេបានលើកទៀតនេះមន្ត្រីអាជ្ញាធរជាតិព្រះវិហារឲ្យដឹងថាពេលបច្ចុប្បន្ននេះបញ្ហាដែលត្រូវជួសជុលនិងការពារប្រាសាទព្រះវិហារជាបន្ទាន់គឺមានច្រើនដូចជាបញ
ប្រធានអញ្ញាធិជាតិព្រះវិហារលោកកឹមសេដារាមានប្រសាសន៍ថាអញ្ញាធិជាតិព្រះវិហារបានជំរុញឲ្យគណៈកម្មាធិការសម្របសម្រួលអន្តរជាតិសម្រាប់អភិវឌ្ឍនិងការពារបេតិកភណ្ឌព្រះវិហារយកចិត្តទុកដាក់ទៅលើបញ្ហាអតិភិបបីចំណុចដើម្បីឲ្យដំណើរការអភិរក្សនិងថែរក្សាសម្បត្តិបេតិកភណ្ឌមាននិរន្តរភាពទៅថ្ងៃមុខបានបញ្ហាដែលយើងត្រូវតែធ្វើនឹងទីមួយឲ្យធនធានមនុស្សហើយនិងបណ្ដុះបណ្ដាលបញ្ហានេះជារឿងមួយដែលយើងត្
ខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប ចាពីខេត្តកំពតសមត្ថកិច្ចជំនាញជលផលកំពុងបំពេញនីតិវិធីច្បាប់ស្ដីពីជលផលដើម្បីផាកពិន័យប្រជានេសាទជនជាតិវៀតណាមដែលបានឆ្លងចូលមកនេសាទទៅក្នុងដែនសមុទ្រទឹកក្រាក់ប្រជានេសាទនៅខេត្តកំពតសាទរចំពោះចំណាត់ការរបស់សមត្ថកិច្ចទៅលើអ្នកនេសាទជនជាតិវៀតណាមនេះហើយស្នើឲ្យចំណាត់ការនេះគឺត្រូវធ្វើឡើងឲ្យបានទៀងទាត់ចានេះគឺជាសេចក្តីរាយការណ៍របស់លោកយ៉ងច័ន្ទដារា នាយករដ្ឋបាលជលផលកម្ពុជាលោកសសុរិនបញ្ជាក់ប្រាប់អាស៊ីសេរីនៅថ្ងៃទី21ខែមីនាថាសមត្ថកិច្ចនឹងអនុវត្តតាមច្បាប់ស្តីពីជលផលចំពោះប្រជានេសាទជនជាតិវៀតណាមចំនួន16នាក់ដែលត្រូវបានឃាត់ខ្លួនលោកបញ្ជាក់ដូចនេះថាសមត្ថកិច្ចនឹងពិន័យអ្នកទាំងនោះតាមច្បាប់តែមិនបញ្ជូនទៅតុលាការនោះទេព្រោះឧបករណ៍នេសាទរបស់អ្នកទាំងនោះមិនដល់ថ្នាក់ត្រូវបញ្ជូនទៅតុលាការឡើយ ទោះបីជាយ៉ាងណាមន្ត្រីជំនាញរូបនេះមិនបានបញ្ជាក់ទេថានឹងត្រូវផាកពិន័យប្រជានេសាទវៀតណាមទាំងនោះចំនួនប៉ុន្មានលុះឡើយ កាលពីថ្ងៃទី20ខែមីនាកន្លងទៅសមត្ថកិច្ចជំនាញជលផលខេត្តកំពតសហការជាមួយជំនាញពាក់ព័ន្ធផ្សេងទៀតបានចុះបង្ក្រាបបទល្មើសនេសាទប្រព្រឹត្តដោយប្រជានេសាទវៀតណាមចំនួន4ទូកនៅភូមិសាសមុទ្រខេត្តកំពតក្រុមសមត្ថកិច្ចចាប់បានទូកនេសាទចំនួន3គ្រឿងនិងឃាត់ខ្លួនអ្នកនេសាទជនជាតិវៀតណាមចំនួន16នាក់ប្រជានេសាទជនជាតិចាមនៅសង្កាត់ត្រោយកោះក្រុងកំពតលោកម៉ាត់សោះសាទរចំពោះចំណាត់ការរបស់ក្រុមសមត្ថកិច្ច ទៅលើប្រជានេសាទជនជាតិវៀតណាមដែលតែងឆ្លងចូលមកនេសាទក្នុងដែនទឹករាក់នៃសមុទ្រខេត្តកំពតក៏ប៉ុន្តែអ្នកនេសាទរូបនេះចង់ឃើញការអនុវត្តរបស់សមត្ថកិច្ចត្រូវធ្វើឡើងឲ្យបានទៀងទាត់និងមានប្រសិទ្ធភាព ជាការត្រេកអរណាស់ដែលសមត្ថកិច្ចខំប្រឹងការងារបានច្រើនហើយទទួលបានផលបានល្អដែរប៉ុន្តែខ្ញុំសូមសង្ឃឹមទៅអនាគតទៅឲ្យខំធ្វើការងារឲ្យបានស្អិតល្មួតហើយនឹងបានមកស្រុតហើយនឹងព្យាយាមបានច្រើនទៅទៀត
មន្ត្រីសិបអង្គការសមាគមអាតហុកប្រចាំខេត្តកំពតលោកហេងភិរៈគាំទ្រចំពោះការផាកវិន័យអ្នកនេសាទជនជាតិវៀតណាមដែលប្រអប់ឧបករណ៍ខុសច្បាប់ស្របតាមច្បាប់ជលផលក៏ប៉ុន្តែលោកស្នើសមត្ថកិច្ចតាមដានករណីនេះឲ្យបានជាប់លាប់ហើយបើរកឃើញថាក្រុមអ្នកនេសាទវៀតណាមនោះមិនរៀងចាកទេសមត្ថកិច្ចគួរតែចាប់ជនទាំងនោះបញ្ជូនទៅតុលាការ លោកក៏ស្នើដល់អាជ្ញាធរឲ្យទប់ស្កាត់បទល្មើសនេសាទសមុទ្រនេះឲ្យមានប្រសិទ្ធភាពដើម្បីបញ្ជាទំនាស់ដែលអាចកើតមានឡើងរវាងក្រុមអ្នកនេសាទខ្មែរនិងវៀតណាម ที่เวียดนามได้มีตุกทมทมมาโอ้นกนกแดนจากแรงนี้นั่งเพื่อเอาเกี่ยวกับไตรกรอมีตุกโตจ่าเนี่ยเหมือนอาเอาการบ้านจำที่เวียดนามตีตีเพื่อเอาโคตรขาดหรือก็ปลายนวลโกนไตรโกนตะเกียร์นั่งเพื่อเอาบาดบังนวลทนเชียนสมดนั่งบริษัทเยนเอาแต่เมียนเก่าแบบนั้นไอ้ตรงง่ายกลางมุกบริษัทเยนเอาแต่จังเวียดนามเอาจุ่มลูกการแต่การล้างการแต่คลางอาเชียนมาเริ่มเปิดทางซาคลางล้างคลางล้างมา ប្រជានេសាទនៅខេត្តកំពតអះអាងថាបទល្មើសនេសាទសមុទ្រនៅភូមិសាស្ត្រខេត្តកំពតកើតមានកាន់តែខ្លាំងរយៈពេលជាងដប់ឆ្នាំកន្លងទៅនេះហើយជាញឹកញាប់ក្រុមអ្នកនេសាទជនជាតិវៀតណាមដែលមានមូលដ្ឋាននៅកោះត្រល់តែងចូលមុខនេសាទយ៉ាងជ្រៅក្នុងដែនទឹកកម្ពុជាហើយតែងប៉ះទង្គិចជាមួយពួកគាត់ការប៉ះទង្គិចភាគច្រើនប្រជានេសាទខ្មែរគឺជាអ្នករងគ្រោះធ្ងន់ធ្ងរជាងដោយសារក្រុមជនជាតិវៀតណាមមានទូកធំជាងនិងមានឧបករណ
ដែលជាកម្មករទូកនេសាទនៅសង្កាត់ត្រើយកោះក្រុងកំពតត្រូវបានអ្នកនេសាទជនជាតិវៀតណាមវាយសម្លាប់រួចបោះសពចោលទៅក្នុងទឹកសមុទ្របណ្ដាមចេញពីបញ្ហាទាំងអស់នេះហើយដែលធ្វើឲ្យប្រជានេសាទរាប់រយនាក់នៅខេត្តកំពតបានប្រមូលផ្ដុំគ្នាតវ៉ានឹងបិទផ្លូវនៅគល់ស្ពានព្រៃកំពតថ្មីកាលពីដើមខែមីនាកន្លងទៅដើម្បីទាមទារឲ្យអាជ្ញាធរខេត្ត จัดวิธีนาการจมพวกกรมแนะนำสัตว์จนเชียนเวียดนามได้บานฉลองโจมกในสัตว์ขนมดันสมรกรรมพูเชียประเทศในสัตว์โลกหมัดซ้อบัญเจ้าท่าตั้งปีพุทธกาต่อวามกนี่คือจิการในตีมวยหายได้เป็นกรมประเทศในสัตว์จนเชียนเวียดนามโจมกในสัตว์ดับเปล่าอุปกรณ์ขอฉบับหายตระบานอาญาโทขมาจัดวิธีนาการเพลียมๆลูกสังคมทางอาญาโทนึ่งอนุวัตบัตรในเตี้ยตึกไงมกดับใบทายรสาทนเทียมขนมสมรสสำหรับประเทศในสัตว์ในขัดกำปอดชมยองจันดาราอาซิเซรัยพนมเป็น ចលនានេះទីមេត្រីអគិសនីកម្ពុជាប្រកាសផ្អាកផ្គត់ផ្គង់ចរន្តអគិសនីរយៈពេល4ថ្ងៃនៅតាមតំបន់មួយចំនួនក្នុងរាជធានីភ្នំពេញនិងខេត្តកណ្ដាលចាប់ពីថ្ងៃទី23ដល់ថ្ងៃទី26ខែមីនា ស្រីប្រកាសជូនដំណឹងរបស់អគិសនីកម្ពុជាកាលពីម្សិលមិញឲ្យដឹងថានៅភ្នំពេញអាចប៉ះពាល់ដល់សង្កាត់មួយចំនួនក្នុងនោះរួមមានខណ្ឌជ្រោយចង្វាសែនសុខពោធិ៍សែនជ័យខណ្ឌមានជ័យនិងខណ្ឌព្រែកភ្នៅចំណែកឯនៅខេត្តកណ្ដាលវិញអាចប៉ះពាល់ដល់តំបន់មួយចំនួននៅក្នុងក្រុងតាខ្មៅនិងនៅក្នុងស្រុកអង្គស្នួលការប្រកាសនេះគឺដោយសារតំបន់ទាំងនោះត្រូវមានការងារជួសជុលផ្លាស់ប្ដូរដំឡើងបរិក្ខារនិងបង្កលក្ខណៈងាយស្រ
ដោយសារទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសេរីដែលរៀបចំជូនដល់នាងខ្ញុំម៉ៅសុធានីសូមអញ្ជើញលោកនាងកញ្ញារងចាំស្ដាប់សកម្មភាពផ្សេងទៀតនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ លោកនាងកញ្ញានិងប្រិមត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរីកាពុះស្ដាមួយផ្ដោតអំពីតើកម្មសិទ្ធិបញ្ញាមានសារៈសំខាន់យ៉ាងណាខ្លះហើយនៅចុងក្រោយនៃកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រី ការរំលោភកម្មសិទ្ធិបញ្ញាជាបញ្ហាធំមួយនៅកម្ពុជាមានទំនិញដែលថតចម្លងឬទំនិញคล้ายๆជាច្រើនត្រូវគេឃើញដាក់លក់នៅលើទីផ្សារទំនិញថតចម្លងទាំងនោះរួមមានដូចជាសម្លៀកបំពាក់ស្បែកជើងមួកនិងគ្រឿងអេឡិចត្រូនិកដែលចម្លងម៉ាកយីហោដោយគ្មានការអនុញ្ញាតពីម្ចាស់ដើម ម្ចាស់ដើមទាំងនោះមានទាំងក្រុមហ៊ុនក្នុងស្រុកនិងក្រៅស្រុកតើអ្វីទៅជាកម្មសិទ្ធិបញ្ញាហើយវាមានសារៈសំខាន់យ៉ាងណាខ្លះលោកជីវិតាមានសេចក្តីរីកាពុះស្ដារអំពីរឿងនេះជនទាំងឡាយណាដែលប្រើប្រាស់បញ្ញាខួរក្បាលធ្វើជាពលកម្មហើយរកឃើញវត្ថុអ្វីមួយឬរូបមន្តផលិតអ្វីមួយមុនគេជននោះត្រូវច្បាប់ទទួលស្គាល់ថាជាម្ចាស់ស្នាដៃនៃផលិតផលនោះ
ស្នាដៃដែលបានមកពីការស្រាវជ្រាវរកឃើញមុនគេនោះហើយគឺជាកម្មសិទ្ធិបញ្ញារបស់ជននោះហើយអ្នកដែលប្រើពលកម្មបញ្ញានិងដើមទុនសម្រាប់ផលិតកម្មនោះមានសិទ្ធិស្របច្បាប់ក្នុងការទទួលបានផលប្រយោជន៍សេដ្ឋកិច្ចនិងសង្គមកិច្ចពីផលិតផលដែលខ្លួនបានរកឃើញនោះដើម្បីលើកទឹកចិត្តដល់ការស្រាវជ្រាវបង្កើតវត្ថុឬទំនិញថ្មីៗទាំងច្បាប់ជាតិនិងអន្តរជាតិចេញមុខការពីផលប្រយោជន៍នៃផលិតកម្មខាងវិទ្យាសាស្ត្រអសរសាស្ត្
ហើយវាក៏គន្ធីឲ្យនិយមន័យកម្មសិទ្ធិបញ្ញាថាជាការប្រើប្រាស់ពលកម្មខាងគំនិតប្រាជ្ញារបស់អ្នកណាម្នាក់ហើយអាចទាញយកផលប្រយោជន៍ពីពលកម្មខាងគំនិតប្រាជ្ញានោះកម្មសិទ្ធិបញ្ញាគឺជាទ្រព្យមួយដូចជាឡានដូចជាផ្ទះអញ្ចឹងដែរតែខុសគ្នាត្រង់ថាឡានគឺផ្ទះមានរូប រីឯកម្មសិទ្ធិបញ្ញាវិញគឺការចេញពីការសំដែងបញ្ញារបស់អ្នកណាម្នាក់ហើយដែលគេអាចទាញយកផលប្រយោជន៍សេដ្ឋកិច្ចផលប្រយោជន៍សង្គមដូចជាកេរ្តិ៍ឈ្មោះក្នុងសង្គមជាដើមពីការសំដែងបញ្ញានេះកម្មសិទ្ធិបញ្ញាចែកចេញជា3ប្រភេទធំគឺសិទ្ធិអ្នកនិពន្ធសិទ្ធកកម្មនិងម៉ាកសិទ្ធិអ្នកនិពន្ធគឺជាស្នាដៃដើមទាំងឡាយដែលបង្កើតឡើងតាមគំនិតប្រាជ្ញាផ្ទាល់របស់អ្នកនិពន្ធក្នុងវិស័យអក្សរសាស្ត្រន
ក្រុមហ៊ុនបច្ចេកវិទ្យាបញ្ជាក់ថាសិទ្ធិអ្នកនិពន្ធគ្រប់ដណ្ដប់ទៅលើអក្សរសាស្ត្រនិងសិល្បៈផ្សេងៗមានគំនូរចម្លាក់វត្តភ្លេងជាដើមសិទ្ធិអ្នកនិពន្ធគឺជាសិទ្ធិលើស្នាដៃដើមខាងអក្សរមានដូចជាស្នាដៃនិពន្ធសៀវភៅបង្កើតជាភាពយន្តចម្រៀងកម្មវិធីកុំព្យូទ័រឬក៏កម្មវិធី ទូរទស្សន៍ជាអានរៀងអាចមើលឃើញរាល់ថ្ងៃដូចជា The ប៉ុន្តែលោកគឺជាអ្នកនិពន្ធបទចម្រៀងទៀតផងលោកស៊ីនស៊ីសមុទ្រទទួលមរណភាពនៅក្នុងរបបខ្មែរក្រហមនៅក្នុងឆ្នាំ1976ការពីចុងឆ្នាំ2014ក្រសួងពាណិជ្ជកម្មនិងក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានប្រគល់លិខិតទទួលស្គាល់កម្មសិទ្ធិបញ្ញាលើបទចម្រៀងចំនួន73បទដែលជាស្នាដៃនិពន្ធផ្ទាល់របស់លោកស៊ីនស៊ីសមុទ្រទៅឲ្យកូនប្រុសនិងភរិយារបស់លោក បទចម្រៀងដែលលោកស៊ីនស៊ីសមុទ្រនិពន្ធផ្ទាល់ដៃទាំងនោះមានដូចជាមួនរងាវរឿងខ្ញុំថាវរីនិងគ្រប់វេលានិងរឿងស្នេហ៍ខ្ញុំជាដើមទោះជាយ៉ាងណាបើតាមច្បាប់កម្ពុជាសមាជិកគ្រួសាររបស់លោកស៊ីនស៊ីសមុទ្រមានកម្មសិទ្ធិបញ្ញាលើបទចម្រៀងចំនួន 73បទនោះតែក្នុងរយៈពេលប្រមាណ9ឆ្នាំទៀតប៉ុណ្ណោះបើគិតត្រឹមឆ្នាំ2017នេះ មិត្រា 30 នៃច្បាប់ស្តីពីសិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហាក់ប្រហែលចែងថាសិទ្ធិរបស់អ្នកនិពន្ធត្រូវបានការពារពេញមួយជីវិតរបស់អ្នកនិពន្ធបូក 50 ឆ្នាំក្រោយថ្ងៃអ្នកនិពន្ធទទួលមរណភាពនិយាយអំពីសត្តកម្មដែលជាផ្នែកមួយនៃកម្មសិទ្ធិបញ្ញាវិញគឺសំដៅដល់សិទ្ធិផ្ដាច់មុខលើការទាញយកផលប្រយោជន៍សេដ្ឋកិច្ចនៃការរកឃើញរបៀបធ្វើអ្វីមួយឬរូបមន្តធ្វើអ្វីមួយដែលជាការរកឃើញជាលើកដំបូង លោកមេធាវីកុយគុន្ធីបញ្ជាក់ថាវាគឺជាស្នាដៃមួយដែលมันមានបុគ្គលណារកឃើញពីមុនមកជាផ្នែកមួយនៃសិទ្ធិកម្មសិទ្ធិបញ្ញាគឺសិទ្ធិតតកម្មគឺជាសិទ្ធិផ្ដាច់មុខឧទាហរណ៍ថាខ្ញុំរកឃើញនៅបច្ចេកទេសមួយធ្វើសម្បកកង់រថយន្តដែលបើកទៅគឺជាន់ដេកូលអត់មុតអត់បែកគឺនៅល្អរហូតអាហ្នឹងអាចបញ្ជាក់ថានេះគឺជាអ្វីដែលខ្ញុំរកឃើញអាហ្នឹងហើយគេហៅថាសិទ្ធិ តកកម្មគឺគេការពារទៅអ្នកដែលមានគុណិតរកឃើញនៅបច្ចេកទេសថ្មីអញ្ចឹងហើយអ្នកដែលរកឃើញមុនគេគឺអ្នកនោះគឺច្បាប់គេការពារមុនគេគ្មានអ្នកណាគេអាចយកបច្ចេកទេសនឹងតាមយើងបានទេដើម្បីងាយយល់អំពីសត្តកម្មខ្ញុំសូមជូនឧទាហរណ៍មួយទៀតឧបមាថាជនណាម្នាក់រកឃើញរូបមន្តផលិតសាប៊ូបោកសម្លៀកបំពាក់ចេញពីរុក្ខជាតិអ្វីមួយផ្សំជាមួយស្លឹកគ្រៃ ដែលមានគុណភាពខ្ពស់លើសពីសាប៊ូដទៃហើយมันប៉ះពាល់បរិស្ថាននឹងថែមទាំងផ្ដល់ក្លិនក្រអូបដល់សម្លៀកបំពាក់ទៀតផងនោះជននោះគឺជាម្ចាស់កម្មសិទ្ធិផ្ដាច់មុខលើផលិតផលថ្មីនោះហើយអ្នករកឃើញរូបមន្តផលិតសាប៊ូដែលមានឧត្តមប្រយោជន៍នេះមុនគេត្រូវច្បាប់ទទួលស្គាល់
ថាជាអ្នកមានសិទ្ធិកម្មគឺជាសិទ្ធិពិសេសដែលអាចទាញយកផលប្រយោជន៍សេដ្ឋកិច្ចផ្នែកមុខពីសាប៊ូនេះចំណែកម៉ាកវិញដែលជាផ្នែកមួយនៃកម្មសិទ្ធិបញ្ញាដែលនោះត្រូវបានសិប្បករប្រើប្រាស់តាំងពីសម័យដើមយូរលង់ណាស់មកហើយក្នុងគ្រានោះគេសង្កេតឃើញថាផលិតកម្មឬសិប្បករបានចារឈ្មោះឬឆ្លាក់រូបអ្វីមួយនៅលើផលិតផលដែលគេបានផលិតដើម្បីសម្គាល់ថាផលិតផលនោះជាស្នាដៃរបស់ខ្លួន នៅក្នុងសម័យទំនើបម៉ាកគឺជាសញ្ញាសម្គាល់ផលិតផលទំនិញឬសម្គាល់សេវាកម្មរបស់បុគ្គលឬក្រុមហ៊ុននីមួយៗដែលមានអាយលក្ខណៈសម្គាល់ប្លែកពីគ្នាម៉ាកក៏អាចជាសំណេរដែរបើតាមលោកមេធាវីកុយគុន្ធីម៉ាកអាចជាអក្សរហើយជាការសរសេរឧទាហរណ៍ដូចជាកូកាកូឡាឬសរសេរតែអក្សរអញ្ចឹងឬក៏សាមសុងសាមសុងគេសរសេរតែអក្សរអញ្ចឹងហ្នឹងក៏អាចថាជាម៉ាក ជារបៀបការគូកាអីហ្នឹងអាហ្នឹងក៏គេគិតថាជាម៉ាក់ដែរហើយការសំណេរសញ្ញានឹងគំនូសហ្នឹងគឺសម្គាល់ទៅលើផលិតផលមួយរបស់អ្នកណាឬក្រុមណាអាហ្នឹងយើងបើខ្ញុំឧទាហរណ៍មួយដែលងាយស្រួលស្ដាប់ទៅឧទាហរណ៍ដូចជាម៉ាក់កូកាកូឡាបាទអញ្ចឹង ម៉ាក់ កូកាកូឡានឹងគឺយើងមើលទៅគឺសម្ដៅទៅលើទឹកក្រូចបាទន័យថាម៉ាកកូកាកូឡាគឺសម្ដៅទៅលើទឹកក្រូចម៉ាកអេផលគឺសម្ដៅទៅលើទូរស័ព្ទឬក៏កុំព្យូទ័រអញ្ចឹងតែហ្នឹងគឺគេហៅថាម៉ាកសម្រាប់សិទ្ធិកម្មនឹងម៉ាកដើម្បីទទួលបានការទទួលស្គាល់ជាផ្លូវការថាអ្វីដែលលោកអ្នកបានស្រាវជ្រាវរកឃើញនោះគឺជាស្នាដៃផ្ទាល់របស់លោកអ្នកឬជាកម្មសិទ្ធិបញ្ញារបស់លោកអ្នក លោកអ្នកត្រូវចុះបញ្ជីជាមួយក្រសួងពាណិជ្ជកម្មឲ្យច្បាប់ទទួលស្គាល់ជាមុនសិនទោះជាយ៉ាងណាក៏ដោយចុះការអនុវត្តច្បាប់ទៅលើការគ្រប់គ្រងវិស័យកម្មសិទ្ធិបញ្ញានៅកម្ពុជាត្រូវគេមើលឃើញថានៅមានភាពទន់ខ្សោយគួរឲ្យព្រួយបារម្ភបញ្ហានេះបណ្ដាលឲ្យមានការរំលោភកម្មសិទ្ធិបញ្ញាដែលជាមូលហេតុធំមួយបន្ទុយបង្អាក់ការខិតខំស្រាវជ្រាវរកស្នាដៃថ្មីៗបណ្ដាលឲ្យប៉ះពាល់ដល់ការរីកចម្រើនផ្នែកវប្បធម
ជាអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរីគោរពវិជ្ជាជីវៈជាប់ជួនប្រសិនបើលោកអ្នកនាងសង្ស័យថាមានជនណាម្នាក់ដែលអះអាងថាជាអ្នកយកព័ត៌មានរបស់វិទ្យុអាស៊ីសេរីលោកអ្នកនាងអាចសូមពិនិត្យមើលប័ណ្ណសម្គាល់ខ្លួនរបស់ពួកគាត់ដែលផ្ដល់ជូនដោយវិទ្យុអាស៊ីសេរីឬទូរស័ព្ទមកកាន់លេខ02 8៦ 9 11និងលេខ 01 6 6 7 6ដើម្បីបញ្ជាក់ព័ត៌មានបន្ថែមសូមអរគុណ ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានបញ្ចប់ប្រទេសកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ159ផ្នែកសុភមង្គលក្នុងចំណោមប្រទេសចំនួន153នៅទូទាំងពិភពលោកដែលអង្គការសហប្រជាជាតិបានវាយតម្លៃចំណាត់ថ្នាក់នេះធ្វើកម្ពុជាស្ថិតនៅពីក្រោយប្រទេសជាសមាជិកអាស៊ានជាច្រើន របាយការណ៍អភិវឌ្ឍមនុស្សឆ្នាំ2016របស់អង្គការកម្មវិធីអភិវឌ្ឍប្រជាជាតិចេញផ្សាយកាលពីម្សិលមិញបានបញ្ជាក់ថាកម្ពុជាមានអត្រាកំណើនខ្ពស់បំផុតនៃសន្ទុះអភិវឌ្ឍមនុស្សក្នុងឆ្នាំ2015បើប្រៀបធៀបកាលពីឆ្នាំ1990កាលសិបកម្ពុជាបានធ្វើឲ្យប្រសើរឡើងលើវិស័យសុខាភិបាលការអប់រំនិងស្តង់ដារនៃការរស់នៅរបស់ប្រជាពលរដ្ឋក៏ប៉ុន្តែបន្តមានបញ្ហាអវិជ្ជមានមួយចំនួន ចារអ្នកជាប់ឃុំនៅពន្ធនាគារខេត្តបន្ទាយមានជ័យចាប់ប្រកាន់មន្ត្រីពន្ធនាគារខេត្តនេះថាបានធ្វើទរណកម្មទៅលើអ្នកទោសបរិសុទ្ធជាសត្វធាតទៅតែរៀងរាល់ថ្ងៃពួកគាត់ក៏បានអំពាវនាវឲ្យរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងអង្គការពាក់ព័ន្ធចុះត្រួតពិនិត្យនិងចាត់វិធានការជាបន្ទាន់ក៏ប៉ុន្តែប្រធានពន្ធនាគារខេត្តបន្ទាយមានជ័យបានបដិសេធចំពោះការចោទប្រកាន់នេះ กระทรวงมหาดไทยสำหรับคัดประวัติสมาชิกกรมประชาคมสังกัดดับตำบลรูปหมกปีคางคณะปะสำรังซีและแขกตังไตรในขนงอมลงท้ายมินานีการสำหรับนี้คือดัสซาแต่สมาชิกกรมประชาคมสังกัดจังนู้บานตะโชชมัวเอาคณะปะสุขุเชียดวิ่งจำนายอันมันใจสุขุมสุเบอร์จับตกทาการสำหรับระบบกระทรวงมหาดไทยอาจปะปอลดอลดำนาการอภิวัตมูลธรรม
លោកអ្នកនាងកញ្ញាប្រិមត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខចម្រើនកំបីគ្លៀងគ្លាតឡើយបាទខ្ញុំបាទមានរិទ្ធចា៎នាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចា៎សូ